បាទជំរាបសួរសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំវិលត្រឡប់មកវិញហើយជាមួយនឹងគោលដៅមួយចង់ធ្វើវីដេអូមួយថ្មីដើម្បីបង្ហាញជូនអ្នកនរគ្នាហើយកម្មវិធីនេះវីដេអូនៃកម្មវិធីនេះវាជាកម្មវិធីមួយថាផ្លែកថាបានថាមិនផ្លែកថាបានដោយសារកម្មវិធីមួយនេះវាជាកម្មវិធីសម្រាប់យើងអាចថា edit រូបភាពក៏បានឬមួយក៏កែតម្រូវរូបភាពក៏បានដែរពីព្រោះយើងតែងតែឃើញថាពេលខ្លះយើងឃើញគេ post Facebook ហូបកែមុខកែរាងកែរូវអីចឹងណាអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀបនៃការកែរូបភាពមួយពីថតទៅស្គមឬមួយក៏ពីស្គមទៅថតកម្មវិធីនេះមានឈ្មោះថា Body Editor ដែលមាន icon លក្ខណៈមើលទៅថាបីដូចជា60បន្តិចក៏ប៉ុន្តែយើងកំចាប់អារម្មណ៍ទៅលើ icon នេះយើងចាប់អារម្មណ៍ទៅលើរបៀបកែអញ្ចឹងចង់ដឹងថាកម្មវិធីមួយនេះវាអាចអឌីតរូបភាពបាយបាច់កែរូបភាពបាយម៉ាច់ឥឡូវយើងទៅមើលទាំងអស់គ្នាឥឡូវអ្នកទាំងអស់គ្នាចូលកម្មវិធីនឹងមកអាច download body editor មកហើយចូលកម្មវិធីនឹងមករួចមកទៀតអ្នកទាំងអស់គ្នាជ្រើសរើសយក icon body shape ឬមួយក៏ edit នេះគឺសម្រាប់បន្ថែមបន្ថយកន្លែងនេះវាមាន option 4ខាងក្រោមវាមាន slim វាមាន hair វាមាន dress up college ប៉ុន្តែយើងជ្រើសរើសយក body shape មកជាដំបូងបាទបន្ទាប់មកទៀតអ្នកទាំងអស់គ្នាជ្រើសរើសរូបភាពមួយខ្ញុំមានរូបភាពមួយបែបនេះយើងមើលរូបភាពមួយហ្នឹងគឺមានលក្ខណៈធាត់ណាមានលក្ខណៈធាត់អញ្ចឹងខ្ញុំចង់ឲ្យរូបភាពរបស់គាត់ហ្នឹងតែជាលក្ខណៈបែប slim ណាបែប slim បានតែរាងសាឡូនអញ្ចឹងអ្នកនរគ្នាមើលមែននោះយ៉ាងក្រមមនុស្សខាងក្រោមមាន manual មាន brace មាន hip បាទអ្នកដឹងហើយថា manual ហ្នឹងអី manual គឺយើងប្រើដៃខ្វៀសហើយ brace នេះគឺយើងសម្រាប់កែកន្លែងដើមទ្រូងរបស់នារីឡើង hip នេះគឺតាគៀកកូនបាទហើយកន្លែង waist នេះគឺចកេះយើងពុតចកេះហើយ face V នេះគឺកែតម្រង់មុខហើយហែងគឺកម្ពស់ slim នេះគឺកែរៀងឥឡូវកណីខាងរូបនេះខ្ញុំចង់កែរូបគាត់ហ្នឹងឲ្យคล้ายទៅជារៀងសាឡូនណាខ្ញុំចង់កែគាត់ឲ្យទៅជារៀងសាឡូនអញ្ចឹងឥឡូវខ្ញុំសេរីគាត់មុខគាត់ឲ្យទៅជាមុខ V ហ្នឹងបាទនេះចុចតង់នឹងមកស្ដីចំហើយយើងយកអាចារ្យយើងទាញមកបាទហើយយើង apply ចឹងមកតបន្តទៀតយើងចូលទៅលើ body វិញទៅដែរហើយយើងធ្វើគាត់ពីថតទៅស្គូមឥឡូវថ្ងៃធូលផ្សេងផ្សេងនេះគឺខ្ញុំអត់បង្ហាញអ្នកនរគ្នាទេតាក់ទងជាមួយនឹងនេះខ្ញុំបង្ហាញពេស V ហើយជាមួយនឹងហេកពស់ខ្ញុំចង់សេរីគាត់កពស់ហើយអញ្ចឹងយើងសេរីអញ្ចឹងណាណាប៉ុន្តែកន្លែងនេះគឺខ្ញុំអត់យកទេខ្ញុំចង់ឲ្យគាត់សើបាទខ្ញុំចង់ឲ្យគាត់ salon អញ្ចឹងខ្ញុំចុចតង slim នេះយក adjust មកខ្ញុំធ្វើគាត់ទៅជា slim បាទណាគឺ copy ពីមុនគឺគាត់ថតចេះឥឡូវខ្ញុំប្រែគាត់ទៅជា slim អ្នកទាំងអស់គ្នាអាចគិតថានៅពេលដែលស្រីទៅជា slim ចេះរូបភាពផ្សេងៗវានឹងទាញមកតាមប៉ុន្តែតាមការពិតទៅជាក់ស្ដែងគឺយើងមើលអាកន្លែងព្រំឡាញព្រំឡាញគឺមានតែប៉ុណ្្នឹងទេកាលណាយើងស្រែគឺទំហំប៉ុណ្្នឹងគឺវា fit តែផ្សេងផ្សេងខាងក្រៅនេះគឺអត់ fit ទេឥឡូវខ្ញុំទាញមកហើយចឹងរៀងមកគាត់ត្រូវបានរៀងមកគាត់ត្រូវ fit
បន្ទាប់ពីរៀងរបស់គាត់ទៅ fit ហើយយើងឃើញថាវានឹងមានលក្ខណៈ slim ខុសពីមុនដោយសារថាពេលដែលយើងសរេរទៅក៏នឹងទាញហ្នឹងអូខេទាញអញ្ចឹងអូខេ slim ជាងមុនហើយតោះមកទៀតអ្នកនរគ្នា apply មកបាទអូខេអញ្ចឹងពេលដែល apply ហើយកន្លែងសក់កន្លែងនេះវាមាន tool សម្រាប់កែសក់វាមានសម្រាប់ filter និង crop អញ្ចឹងសម្រាប់ body editor នេះអ្នកនរគ្នាអាចលុបបាន body editor នេះគឺជា watermark ទេអញ្ចឹងយើងលុបកន្លែងហ្នឹងមកជាការចុចបិទមកហើយយើង watch អូខេដោយសារនេះខ្ញុំបើក internet សិនបាទអញ្ចឹងយើងនេះមកយើងខ្វាយមកយើង watch ទៅដើម្បីលុប watermark ហ្នឹងបានឥឡូវយើងចាំមកផ្លែតសិនអូខេអញ្ចឹងយើងលុបបានហើយកន្លែងនេះមាន sticker កន្លែងនេះមាន text មានអីចឹងទៅអូខេឥឡូវខ្ញុំបត់តាក់ទេអញ្ចឹងដូច្នោះហូបមួយនេះយើងកែបានហើយដោយសារពីមុនគឺធាត់អញ្ចឹងឥឡូវខ្ញុំ save ហូបនឹងមួយរបស់ខ្ញុំដែលត្រូវតែកែហើយបែបនេះអូខេអញ្ចឹងរូបនេះពីមុនគឺថតតែនៅពេលដែលយើងកែហើយហូបនឹងទៅជាស្គមវិញតោះឥឡូវបន្តយើងកែរូបពីថតទៅស្គមហើយឥឡូវយើងធ្វើមួយទៀតអូខេឥឡូវខ្ញុំចូល body set តោះមកខ្ញុំជ្រើសរូបមួយនេះយកមកនឹងយកមកកែបាទសូថាយើងអាចកែបានប្រមាណចំណុចនៅក្នុងនេះវាមាន3 4ចំណុចដែលយើងអាចកែបានអញ្ចឹងទី1គឺយើងមើលថាយើងអាចកែកន្លែងណាបានអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមឥឡូវខ្ញុំចាប់ដើមពង្រីករូបនឹងសិនបាទចាំខ្ញុំចង់កែទី1ខ្ញុំចង់កែតាគៀកគាត់ឬមួយក៏យ៉ាងថាហ៊ីបចឹងគេតាមប្រឡាយនេះយើងអាចប្រើ manual អូខេទៀតយ៉ាងទៀតយ៉ាងចឹងមកយើងអាចប្រើ manual បានកានេះយើងអាចកែតនេះមួយទៀតអប៉ាចឹងយើងកែត្រង់ហ្នឹងបាទឡើងខ្ញុំមកមើលពីមុនទៀតទៅទៅជាមួយនឹងកពស់តាមប្ររុកនេះអត់ស្អាតកពស់ឯងរុកនេះអត់កពស់ទេចឹងយើងយកហេមកតាមនេះយើងយក adjust យើងចង់កែតំណាយើងចង់ឲ្យគាត់លូតនេះចកេះគាត់រៀងខ្លីចឹងយើងទាញមកមើលតែគាត់រៀងកពស់អូខេ
รูปวิมลบานี้รูปร่างกายหายยังจะ apply จังสมัยกรรมทีนี้ยังอาจแก้บางปีระเบียบทีมผู้ยังอาจเปิดเมนูแก้ทีปียังอาจเปิดบอดี้เมนูแก้มายังอาจเปิดเมนูอะไรนั่งบอดี้สมัยผู้เพียบคละยังอาจเปิดเมนูได้สร้างผู้เพียบคละพลอกผู้เพียบคละถอดมายังอาจจะเรื่อยอยู่เมนูอยู่แก้ปันท้ายผู้เพียบมาจำนวนทีយើងអាចកែបានលក្ខណៈ body យក body option យកតែកែដោយសាររូបនេះវា focus គេបង្កើតមកវាដាក់ឈ្មោះថា body editor អញ្ចឹងមកតួខ្លួនគឺយើងអាចកែបានទាំងអស់តែវាទៅតាមប្លង់រូបភាពដែរណាអញ្ចឹងសង្កេតថាអ្នកនេះអាចយល់ហើយអ្វីទៅដែលហៅថា menu អ្វីទៅ breeze កែត្រង់ណា hip waist face ណាចឹងវានឹងចាប់ឲ្យយើងតែនឹង slim ហើយ hey slim ចឹងវានឹងទៅចាប់ឲ្យយើងហើយចឹងខ្ញុំលុប watermark ចេញបាទឡើយខ្ញុំ save ឲ្យរូបមួយហ្នឹងអូខេ 95% អូខេចឹងរូបហ្នឹងតែខ្ញុំតែបាន save ឲ្យហើយខ្ញុំចូលតែមើលរូបហ្នឹងបន្តិចចឹងខ្ញុំត្រឡប់ចូលទៅមើលហុកនឹងបន្តិចទៅថាកែហើយអូខេចឹងហុក2ហ្នឹងគឺនៅត្រង់នេះអញ្ចឹងយើងឃើញថាកម្មវិធីមួយនេះគឺជាកម្មវិធីមួយផ្លែកសម្រាប់យើងដែលអត់ដែលបានប្រើប៉ុន្តែសម្រាប់អ្នកដែលធ្លាប់បានដឹងហើយក៏គាត់គិតថាមិនមែនជាកម្មវិធីអ្វីផ្លែកដែរអញ្ចឹងសម្រាប់កម្មវិធីមួយនេះនារីនារីភាសច្រើនក៏ច្រើនយកទៅប្រើអញ្ចឹងយើងកំឆ្ងល់ថាមុខគាត់វីកំឆ្ងល់ថារៀង slim រៀងអីពេលខ្លះគឺអាចនឹងថាកែតាមកម្មវិធីក៏ថាបានដែរប៉ុន្តែដូច្នោះទេយើងមិនគួរនឹងសម័យនេះយើងកំគួរច្រឡំជាមួយនឹងរូបភាពពីព្រោះបច្ចុប្បន្ននេះរូបភាពនៅលើទូរស័ព្ទដៃគេអាចប្រើកម្មវិធីកែបានច្រើនចឹងពេលខ្លះយើងអាចចាញ់បោកគ្រប់ថតក៏ថាបានដែរអញ្ចឹងណាអូខេអញ្ចឹងកម្មហានជូនមកខ្ញុំតាក់ទងជាមួយនឹងកម្មវិធី Body Editor នៅពេលនេះគឺសូមបង្ហាញជូនប៉ុណ្្នឹងហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចាប់អារម្មណ៍ចំពោះកម្មវិធីមួយនេះហើយអរគុណច្រើនសម្រាប់ការទស្សនាជាមួយនឹងវីដេអូកម្មវិធី Body Editor នេះអូខេអរគុណច្រើនជំរាបលាយើងជួបគ្នាជាមួយកម្មវិធី App ដទៃទៀតបាទជាមួយនឹងវីដេអូក្រោយអរគុណច្រើនជំរាបលាបាយបាយ